ចាជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមអាប់ឡូតវីដេអូយ៉ាងវែងទៅចំពោះបងប្អូនថតទេសភាពដល់លេងកំសាន្តនៅក្រុងប្រសាយនុជាមួយនឹងបងប្អូនពីអ្នកមិញនឹងបងប្អូនហើយទៅពីណាពីណៃទៅអត់ញ៉ាំអីផ្សេងទេទៅញ៉ាំនំបញ្ចុកអ្នកស្រុកភូមិឯងអញ្ចឹងណាបងប្អូនស្គាល់គ្នាក៏ជួយសុផតទៅអញ្ចឹងណាបងប្អូនហើយទេសភាពទឹកសមុទ្រស្រស់ស្អាតមែនទែនអរគុណជម្រាបលាសូមទស្សនាទាំងអស់គ្នាបាយបាយ